ចាំដល់ល្អប៉ុណ្ណាឥឡូវយើងទៅតេស្តជាមួយនឹងសក់នេះគាត់ចំពាក់ខូចសំពងខ្លាំងតាតាធំមិនប្រហែលទុនរលាស់រលោងស្អាតអញ្ចឹងជាដំបូងញីសេរ៉ូមបដោះឲ្យបានសពពេញស្បែកក្បាលទៅដើម្បីបដោះសក់ហើយសក់ដែលកំពុងធ្វើឲ្យមើលនេះគឺខ្ញុំយកសក់អ្នកដែលគាត់លេងពណ៌ឲ្យសំពងខូចមែនតើឥឡូវនឹងយើងទៅស្ប៉ាសក់ជាមួយនឹង Hair Collagen របស់យើងគឺវាជួយឲ្យតសៃសក់អ្នកទាំងអស់គ្នាគឺរស់វិញហើយគឺទុនល្មួតចូលគ្នាភ្លាមភ្លាមហ្មងសំខាន់សក់មិញឡើងកដាញ់ញុកខែអត់ចូលផងឥឡូវឡើងវាដាក់មកឡើងទុនល្អៀតចឹងហ្មងឃើញទេដាក់ចេញមកគឺរស់មានជីវិតមានជីវ៉ាខ្លាំងតែម្ដងចឹងអ្នកសំពងអ្នកឆែអីគឺតនីលេខ1ហ្មងអានេះបន្ទាប់ពីយើងទុក20នាទីទៅកន្លះម៉ោងអូយញាក់សាច់ហ្មងបងប្អូនអើយឡើងទុនរលាស់លោមកបន្ទាប់មកយើងទៅកក់សក់ចេញសំបុករបស់យើងក៏ពពុះច្រើនមែនតើជួយកាត់ចាត់អង្ការជួយកាត់បន្ថយជ្រុះបានល្អខ្លាំងណាស់ហើយបន្ទាប់មកយើងទៅបន្ទន់សក់ជាមួយនឹងក្រែមបន្ទន់របស់យើងក្រែមបន្ទន់របស់យើងក៏ជួយឲ្យសរសៃសក់ទុនរលាស់លោមួយកម្រិតដែរប៉ុន្តែដល់តែយើងប្រើជាមួយនឹងស្ប៉ាគឺខ្ញុំធានាថាសក់អ្នកទាំងអស់គ្នាធ្រងដោយអត់ចឹងហើយឥឡូវចាំមើលសក់គាត់ទាំងអស់គ្នាអានេះសក់អ្នកដែលខូចខ្លាំងណាឃើញទេដល់ពេលមុនប្រើនិងក្រោយប្រើគឺផ្លែខ្លាំងមែនតើអានេះគឺសក់ដែលគាត់អត់តាន់គៀបអត់តាន់អីទាំងអស់ហ្មងហើយទៅគឺធម្មជាតិហ្មងប្រើជាមួយនឹងស្ប៉ាជាមួយឈុតវីលីកគឺយើងមានឯកទេសយើងក្នុងការណែនាំឲ្យអ្នកទាំងអស់គ្នាប្រើឲ្យមានប្រសិទ្ធភាពខ្លាំងអូយរសសាហាវខ្លាំងមែនតើនិយាយទៅឃើញផលភ្លាមភ្លាមហ្មងជាមួយនឹងឈុតវីលីកជាពិសេសគឺស្ប៉ាខូឡាជែនរបស់យើងគឺញាក់សាច់ចឹង